គំនិតសំខាន់ៗចំនួន21ពីសិភើសហក្រិនចំណានឬក្រុមមេគាសុទ្ធតែក្រាលមាសដោយលោកគឹមវូឈុងលោកគឹមវូឈុងជាស្ថាបនិកនៃបណ្ដុំសហក្រិន Devil លោកបាននិពន្ធសិភើនេះឡើងក្នុងគោលបំណងចែករំលែកបទពិសោធន៍របស់លោកដល់យុវជនកូរ៉េនិងយុវជនទាំងឡាយនៅក្នុងពិភពលោកទាំងមូលសហក្រិនចំណានឬក្រុមមេគាសុទ្ធតែក្រាលមាសជាសិភើមួយដ៏មានខ្លឹមសារដែលបង្ហាញអំពីគំនិតត្រិះរិះពិចារណាការវិភាគព្រឹត្តិការណ៍បច្ចុប្បន្នមួយចំនួនដែលមានជាអាចឧក្រិដ្ឋកម្មអត្ថប្រយោជន៍នៃការសិក្សាការងារនិងមុខនីតិរបស់ស្ត្រីនៅក្នុងសង្គមម្យ៉ាងទៀតសៀវភៅនេះក៏បង្ហាញផងដែរអំពីរបៀបរៀបចំនិងការគ្រប់គ្រងមួយដែលមានលក្ខណៈថ្មីសុទ្ធសាដែលមានប្រសិទ្ធភាពប្រកបណាស់ថាសៀវភៅនេះសម្រាប់យុវជនកូរ៉េមុនគេប៉ុន្តែលោកគឹមវូឈុងយល់ថាទោះជានៅក្នុងប្រទេសនីមួយៗមានកម្ពស់វឌ្ឍនធម៌ខុសប្លែកគ្នាក្តីក៏យុវជនតែងត្រូវការដំបូន្មាននិងអ្នកជួយណែនាំត្រួសត្រាយបង្ហាញផ្លូវដែរពួកគេត្រូវការភាពស្វាហាប់និងធម៌ពលដើម្បីប្រឈមមុខទល់ទល់នឹងស្ថានភាពសម្ងាត់នៃការស្វែងរកជើងមេឃថ្មីយុវជនក៏ត្រូវការបន្ថែមនៅសេចក្តីសង្ឃឹមនិងគោលដៅសម្រាប់អនាគតសំខាន់ជាងនេះទៅទៀតយុវជនមានបំណងពង្រីកទស្សនៈដ៏មានប្រយោជន៍ក្នុងករណីទទួលខុសត្រូវដើម្បីធ្វើឲ្យមានអនាគតនិងធ្វើឲ្យពិភពលោកល្អប្រសើរគ្មានអ្វីដែលធ្វើពុំបាននោះទេបើគេមានការទុកចិត្តការតាំងចិត្តមុតមមនិងការជឿជាក់កាលណាអ្នកមានការទុកចិត្តនិងមានគំនិតប្រកបនិយមនោះគ្មានឧបសគ្គអ្វីរារាំងឡើយមានឱកាសច្រើនណាស់ដែលសំងំរងចាំឲ្យអ្នកស្វែងរកយ៉ាងណាមិញជីវិតបើកទ្វារឲ្យជនណាដែលមានគំនិតប្រកបនិយមជនណាដែលមានការទុកចិត្តនិងជំនឿជនណាដែលចេះជំនះឆាកជីវិតយ៉ាងស្វាហាប់ខាងក្រោមនេះគឺជាគតិសំខាន់សំខាន់ចំនួន21ពីសិភើសហក្រិនចំណានឬក្រុមមេគាសុទ្ធតែក្រាលមាសដោយលោកគឹមវូឈុងមួយជីវិតមានតម្លៃណាស់ជាហេតុមិនគួរយកទៅប្រើខ្ជិះខ្ជាយអ្នកមិនត្រូវនៅស្ងៀមគ្មានសកម្មភាពឡើយ2ដើម្បីคลายជាអ្នកដឹកនាំគេត្រូវដើរតាមមេគាដែលពោពេញដោយបន្លា3ការតេតួងល្អជាមួយនឹងជនមានគុណសម្បត្តិពិសេសគឺជាមូលធនមួយយ៉ាងសំខាន់4កូនសោសម្រាប់ឲ្យមានការតេតួងល្អគឺការទុកចិត្តគ្នាទៅវិញទៅមកហើយការទុកចិត្តគ្នាត្រូវការពេលវេលានិងសេចក្តីអំណត់ច្រើន5អ្នកត្រូវខ្លំមើលជានិច្ចការជឿនលឿនរបស់អ្នកហើយអ្នកត្រូវហ្វឹកហ្វឺនដើម្បីឲ្យអ្នករត់តែឆ្លៀសវៃរត់តែប្រសើរលើគេ6សង្គមមនុស្សជាសិភើមួយក្បាលដែលមានតម្លៃបំផុតហើយដែលអាចបង្ហាញមេរៀនយ៉ាងច្រើនអំពីមនុស្សលោកជាងសិភើទាំងប៉ុន្មានដែលបានបោះពុម្ពផ្សាយរួចទៅហើយ7មុនអ្វីៗទាំងអស់គ្រប់ពេលវេលាដែលអ្នកមានឱកាសអ្នកត្រូវធ្វើដំណើរការធ្វើដំណើរជាការបើកទ្វារជើងមេឃថ្មី8កាលណាអ្នកក្រឡេកមើលជុំវិញខ្លួនអ្នកអ្នកនឹងប្រទះឃើញថាវត្ថុងាយស្រួលអាចប្រាប់បង្ហាញចំណេះដឹងយ៉ាងច្រើនហើយទីកន្លែងណាក៏សុទ្ធសឹងតែជាសាលារៀននៃឆាកជីវិត9ការដែលមានមិត្តភ័ក្តិច្រើនទុកដូចជាយើងរៀបចំមូលធនធំមួយ10អ្នកត្រូវមានសិភើមួយជាប់ខ្លួនជានិច្ចព្រោះសិភើអាចផ្ដល់បទពិសោធន៍ដែលអ្នកពុំអាចធ្វើខ្លួនឯងផ្ទាល់11យើងសំចៃពេលវេលាតែយើងមិនសំចៃញើសនឹងការប្រឹងខ្នះខ្នែងរបស់យើងទេ12ទោះបីអ្នកមានសកម្មភាពក្នុងវិស័យណាក៏ដោយអ្នកមិនត្រូវពេញចិត្តនឹងភាពអន់គម្រក់ឡើយ13យុវភាពជាឱកាសមួយនៃឆាកជីវិតដែលអ្នកត្រូវបូជាធម៌ពលនឹងពេលវេលារបស់អ្នកដើម្បីពង្រីកអធិពលនិងបែបបត់សង្ជឹងរិះគិតឲ្យរីកធំឡើង14អ្នកត្រូវធ្វើខ្លួនឲ្យជ្រួតជ្រាបដោយសកម្មភាពដែលអ្នកធ្វើ15គ្មានអ្វីដែលលំបាកធ្វើមិនកើតនោះទេគឺមកពីខ្វះភាពស្វិតស្វាញក្នុងកិច្ចការតែប៉ុណ្ណោះដែលធ្វើឲ្យអ្នកយល់ខុសដូច្នេះ16នៅគ្រប់ទីកន្លែងមានឱកាសជាច្រើនបានលាក់ខ្លួនបំពួនអាត្មាហើយរងចាំឲ្យអ្នករកឃើញប៉ុណ្ណោះ
17ទិសដៅនិងគុណភាពនៃជីវិតរបស់អ្នកបានទទួលឥទ្ធិពលជាខ្លាំងពីសំណាក់ជនដែលអ្នកតាក់ទងជារៀងរាល់ថ្ងៃ18បេសកកម្មរបស់យុវជនគឺរៀបចំអនាគតពិភពលោក19ពេលដែលអ្នកឯទៀតចាប់ផ្ដើមរាប់ចំនួនឧបសគ្គខ្ញុំចាប់ផ្ដើមរាប់ចំនួនមធ្យោបាយដែលធ្វើការ20ជនដែលមានប្រាជ្ញាឆ្លៀសវៃគេចាប់ផ្ដើមសម្រេចជ្រើសរើសគោលដៅជីវិតជំនុនទើបជ្រើសរើសការងារតម្រូវតាមការសម្រេចចិត្ត21ទោះបីខ្ញុំធ្វើអ្វីក៏ដោយខ្ញុំតែងធ្វើយ៉ាងម៉ត់ចត់នេះជាកូនសោនៃជោគជ័យលោកគឹមវូឈុងមានដើមកំណត់ក្រីក្រគ្មានទ្រព្យធនមែនប៉ុន្តែលោកមានការស្រមៃមានគំនិតត្រិះរិះពិចារណានិងការតាំងចិត្តដ៏មោះមុតនិងមានជំនឿជឿជាក់គួបផ្សំជាមួយគំនិតសកទិដ្ឋិនិយមទើបលោកក្លាយទៅជាសហគ្រិនចំណាយមួយរូបនៅក្នុងប្រទេសកូរ៉េខាងត្បូងសៀវភៅរបស់លោកគឹមវូឈុងជាមេរៀនជីវិតដ៏ល្អពិតៗដែលលោកគឹមខូនីអតីតសាស្ត្រាចារ្យនៃមហាវិទ្យាល័យពាណិជ្ជកម្មនៅទីក្រុងភ្នំពេញប្រែសម្រួលជាភាសាខ្មែរបន្ទាប់ពីសៀវភៅដ៏មានខ្លឹមសារនេះបានបកប្រែជាច្រើនភាសារួចទៅហើយនៅក្នុងពិភពលោកអត្ថបទដកស្រង់គតិសំខាន់សំខាន់ចំនួន21ពីសៀវភៅសហគ្រិនចំណានឬគ្រប់មេគាសតក្រាមាសដោយលោកគឹមវូឈុងចប់តែប៉ុណ្ណេះសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានស្ដាប់អត្ថបទនេះតាំងពីដើមរហូតដល់ចប់សូមប្រិយមិត្តចុចពី Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ